បើអ្នកនរគ្នាទៅដាឡាត់ហើយចង់រករបស់ញ៉ាំលក្ខណៈ local local មើលវីដេអូខ្ញុំគឺខកអំណងឯងគឺមានរបស់ញ៉ាំឆ្ងាញ់ឆ្ងាញ់ខ្លាំងទៅជើងនេះគឺថាដើរញ៉ាំអីសុតហ្មងជាមួយនឹងដើរលេងហាងកាហ្វេអត់សូវបានទៅលេងកន្លែងគេជិះខ្សែរ៉កខ្សែអីទេព្រោះយើងទំងន់ទីមួយនេះក៏បងបងខ្ញុំស្គាល់ម្ចាស់ហាងគេដែរនំបញ្ចុកសាច់អាំងគេសាច់គេឡងតុនហ្មងញ៉ាំមួយនំបញ្ចុកត្រូវមែនតើមកយើងចេញដំណើរទៅទិញសំបុត្រឡានក្រុងទុកមកផ្ទះវិញឲ្យហើយមុននឹងទៅកាហ្វេកន្លែងដែលខ្ញុំទៅទីមួយនេះលក្ខណៈថាជិះរៀងយូរដែរឡើងភ្នំចុះភ្នំចង់30នាទីទៅដល់ទេសភាពអត់មានណាស់ណាទេมันល្មមអត់ដូចអ្វីដែលយើងរំពឹងទុកសោះគ្រាន់តែថាវាស្អាតដែរមកស្អាតមកល្មមអញ្ចឹងណាតែខែ11ណាគេចាប់ផ្ដើមចូល concept Christmas អីព្រោះអីនៅនឹងខ្ញុំមានអារម្មណ៍ថាគេទំនោរទៅលោកខាងលិចច្រើនមែនតើពីមុនអាចនៅក្រោមអាណានិគមបារាំងដោយសារតែខ្ញុំឃើញមានអាគារគ្រិស្តសាសនាអាគារបុរាណចាស់ចាស់របៀបបារាំងអីគឺនៅនឹងច្រើនពីកាហ្វេនឹងមកជិះឡើងចង់សងល់បងប្អូនអើយជិះកាត់នំប៉័ងដែលខ្ញុំធ្លាប់មកញ៉ាំនៅឆ្នាំមុនវាឆ្ងាញ់ហ៎គេនៅលក់ដដែលនេះអូទិញឲ្យមិនខកបំណងទេកន្លែងនឹងមួយតែ2000 3000 4000 5000ទេប៉ុន្តែនិយាយថាឆ្ងាញ់មកម្ហូបពិសេសដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាគឺណែមនឿងឬក៏បាញ់ត្រាំងសាច់អាំងនេះទឹកជ្រលក់គេមិនមែនជាលក្ខណៈទឹកត្រីដូចជាលក្ខណៈទឹកបបរខាប់ខាប់ហើយយើងដាក់ម្ទេសចូលដាក់បន្លែអីអញ្ចឹងហើយយើងមូហ្មងបកបាញ់ត្រាំងដែលមូញ៉ាំភ្លាមអញ្ចេះឆ្ងាញ់ជាងសបកបាញ់ត្រាំងជ្រលក់ទឹកទៀតសម្រាប់ខ្ញុំហើយខ្ញុំចូលចិត្តរបៀបពពួកអញ្ចឹងអញ្ចឹងគឺអូញ៉ាំអស់ច្រើនមែនតើឡើង6ឈុតគ្នា4នាក់ថាខ្ញុំអត់បានញ៉ាំបន្លែដូចគេស្ដាយមែនតើបន្លែគេតំណងណាមានតែសក់មានអីអីណានៅជ្រក់ឡើងមកកណោយើងទៅមកកន្លែងទៀតហើយកន្លែងចការត្រឡប់កាហ្វេនេះហាមបេះចិត្តឯងណាឯហ្នឹងគឺផ្លែមែនតើមិនមែនជ័រទេគ្រាន់តែថាផ្លែខ្លះវារុះអញ្ចឹងគេរើសយកមកចងវិញហើយផ្លែខ្លះគឺផ្លែមែនតើអាចគ្រប់កន្លែងគួរយកគំរូមែនតើមានលុយធ្វើកាហ្វេដូចគេចឹងដែរតែខ្ញុំមកដាក់ត្រឡប់ដូចគេខ្ញុំដាក់ផ្លែជភូហ្មងអ្នកនរគ្នាបេះតាមចិត្តបេះមិនចេះគិតអត់ទៅបើមិនអញ្ចឹងទេខ្ញុំដាក់មកជូរ7មុខមានខ្វិតមានអីបងប្អូនកាន់តាមអំបិលទៅគឺញ៉ាំបានតែម្ដង និយាយលេងសាច់អីជាការត្រឡប់គេស្អាតមែនណាផ្លែគេឡើងស្មោកដូចអានៅមុខខ្ញុំនេះអាខ្លះផ្លែពិតអាខ្លះគេចងថែមដើម្បីវាមើលទៅកាន់តែស្មោកញ៉ាំអត់កើតទេឃើញអញ្ចឹងចត់អានេះគេយកធ្វើតំណាប់បានឆ្ងាញ់ផ្លែគូតស្រួយស្រួយនឹងញ៉ាំសូវឆ្ងាញ់ទេដល់ពេលទេសភាពយប់ឡើងត្រឹមម៉ោង6វាចាប់ផ្ដើមចុះអាប់មកយពីស្អាតខ្លាំងហើយត្រជាក់ណាស់ថ្ងៃហ្នឹងនិយាយឡើងហុយផ្សែងមកកន្លែងទៀតហើយអានេះសុទ្ធឈ្នះពានរង្វាន់ Nobel អើយមកកណោរបស់គេគេតាំងឲ្យខ្ញុំបានថតតែថ្លៃដែរហ្នឹងមួយចានទូចហ្នឹងឡើង3សែនដងគ្រាន់ថាវារៀងក្រាស់ក្រាស់រសជាតិវិញទឹកជ្រលក់ឲ្យសូនប្រៃឡប់ សាច់គេឆ្ងាញ់ហើយអញ្ចឹងបើសិនជាបងប្អូនអ្នកសាដើរលេងញ៉ាំសាច់អាំងស៊ុបរបស់ខ្លាញ់ច្រើន hot pot អីណាកុំភ្លេចយក Vida Fiber ទៅតាមខ្លួនណាមានដំណើរកំសាន្តក៏យកទៅបានដែរព្រោះអត់មានធ្វើទុករាករូសដេញយើងញ៉ែញ៉ៃអីទេឈឺបាត់ដៃបាត់ជើងធម្មតាហើយវាជួយដល់ការរំលាយអាហាររក្សាគីឡូយើងបានល្អទៀតហើយវាជួយឲ្យយើងរាងស្អាតទៀតបើសិនជាបងប្អូនកំពុងតែនៅក្នុងការសម្រកគីឡូតមអញ្ចឹងណាគឺល្អខ្លាំងមែនតើ។